បាទទេសនានៅព័ត៌មានទីផ្សារនេះវិញម្ដងលើកឡើងអំពី T-Mart គឺជាការវិវត្តថ្មីមួយរបស់ Telamart ដែលមាននៅចម្រុះទៅដល់ទំនិញគ្រប់ប្រភេទទស្សនិកជនសម្រាប់បំពេញតម្រូវការប្រចាំថ្ងៃរបស់អតិថិជនទាំងជាតិនិងអន្តរជាតិបើតាមលោក China Rong ដែលជាអ្នកប្រឹក្សាយោបល់របស់ T-Mart បានបញ្ជាក់ថា T-Mart គឺជាការវិវត្តថ្មីមួយរបស់ Telamart ពីហាងដែលមានលក់ទំនិញបន្តិចបន្តួចទៅជាហាងដែលមានចម្រុះទៅដល់ទំនិញគ្រប់ប្រភេទសម្រាប់បំពេញតម្រូវការរបស់អតិថិជនក្នុងនោះរួមមានប្រភេទអាហារស្រស់ក្រៀមនិងកំប៉ុងផ្លែបន្លែស្រស់ផ្លែឈើសាច់ភេសជ្ជៈនិងសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃជាច្រើនពាន់មុខដែលមានគុណភាពខ្ពស់និងអនាម័យល្អលើសពីនេះទៅទៀតហាង T-Mart បានរចនាថ្មីតាមស្តង់ដារទំនើបដែលធ្វើឲ្យបទពិសោធន៍ក្នុងការដើរទិញទំនិញរបស់អស់លោកលោកស្រីកាន់តែមានភាពអស្ចារ្យនិងផាសុកភាព T-Mart is not only a convenience store our old Telamart is a convenience store that we mostly provide customer only more line of grocery lines ពីមុនយើងជាពីមុន Telamart គឺជា convenience shopឥឡូវហ្នឹងយើងផ្លាស់ប្ដូរមកវាអាចហៅថាជា mini supermarket គឺផ្សារទំនើបតូចមួយដែលមានទំនិញច្រើនគ្រប់មុខបាទអញ្ចឹងក្រៅពីរបស់ស្ងួតហ្នឹងឥឡូវយើងមានបន្លែសាច់អីគ្រប់ប្រភេទដែលគាត់អាចទិញញ៉ាំឥឡូវក៏បានទិញយកទៅ top up នៅផ្ទះថែមទៀតក៏បានទិញបាទទិញទុកសម្រាប់គ្រប់គ្រងជីវភាពរាល់ថ្ងៃក៏បានបាទបាទហើយនេះហ្នឹងគឺទំហំរបស់យើងហ្នឹងគឺវាតិចជាង200ការ៉េទេប៉ុន្តែយើងមានអីវ៉ាន់ច្រើនមុខបាទយុទ្ធសាស្ត្ររបស់យើងហ្នឹងគឺទី1យើងមានទីតាំងល្អបាទទីតាំងយើងល្អហើយយើងនឹងមានអីវ៉ាន់ប្រដាក់ច្រើនមុខតម្លៃសមរម្យហើយគុណភាពក៏ល្អដែរបាទហើយទីតាំងរបស់យើងហ្នឹងទំនុំទលំទលាអញ្ចឹងវាស្រួលកន្លែងចតបាទកន្លែងទីតាំងយើងស្ថិតនៅកន្លែងដែលភ្ញៀវគាត់ឆ្លងកាត់ច្រើនបាទto customer that they may can use our gas station service and they can come to our shop really easily not to drive to other place that really difficult to have the parking lot លោកបានបន្ថែមថាដើម្បីឆ្លើយតបទៅនឹងការផ្លាស់ប្ដូរឥតឈប់ឈរនៃបរិបទស្តង់ដារនៃការរស់នៅប្រជាជនក្នុងតំបន់រួមទាំងការហូរចូលនៃភ្ញៀវបរទេសផងដែរនោះក្រុមហ៊ុនកម្ពុជាតេឡាបានកែប្រែឲ្យកាន់តែប្រសើរឡើងនូវស្តង់ដារហាងលក់ទំនិញធម្មតាទៅជាផ្សារទំនើបខ្នាតតូចដែលមានទំនិញច្រើនជាង 3,000 ប្រភេទឯនោះប្រហាក់ប្រហែលទៅនឹងទីផ្សារទំនើបធំធំដែរក្នុងពិធីបើកដំណើរការនោះអតិថិជន2រូបចូលមកទិញនៅក្នុងទំនិញរបស់ T-Mart បានលើកឡើងសរីរាង្គគ្នាថាពិតជាល្អសម្រាប់ពួកគាត់ដែលសង្កេតឃើញមានទំនិញគ្រប់មុខដូចជាអាហារស្រស់អាហារកែច្នៃអាហារចំណីរួចជាស្រេចព្រមទាំងអាហារផ្សេងទៀតដែលធ្វើឲ្យពួកគាត់ងាយស្រួលនៅក្នុងការរកទិញនៅទំនិញសូមបញ្ជាក់ផងដែរថាក្នុងរយៈពេល25ឆ្នាំកន្លងមកនេះក្រុមហ៊ុនកម្ពុជាតេឡាបានបន្តពង្រឹងនិងពង្រីកបន្ថែមដោយជាការធ្វើទំនើបកម្មហាងទំនិញតេឡាម៉ាត់ទាំង42នៅទូទាំងរាជធានីខេត្តនៅពេលបច្ចុប្បន្នទៅជាផ្សារទំនើបខ្នាតតូច T-Mart ត្រឹមឆមាសទី2ឆ្នាំ2020បង្កើតផ្សារទំនើប T-Mart ខ្នាតធំក្នុងរាជធានីភ្នំពេញយ៉ាងតិច20ទីតាំងក្នុងឆ្នាំ2020និងបន្តបើកផ្សារទំនើបខ្នាតតូច T-Mart នៅទូទាំងប្រទេសបន្ថែមទៀតឲ្យបានយ៉ាងតិច100ទីតាំងក្នុងឆ្នាំ2020រួមនឹងការចាប់ផ្ដើមធ្វើការផ្ដល់នៃសិទ្ធិធុរៈផ្សារទំនើប T-Mart ឲ្យទៅដល់ Depot Tela ចំនួន1500 Depot នៅឆ្នាំ2022ខាងមុខនេះ។